ចាសជាបឋមនាងខ្ញុំសូមគោរពជំរាបសួរចាសនាងខ្ញុំឈ្មោះឌីសុផាន់គឺជាគ្រូមេរៀនថ្នាក់ទី4នៃសាលាធម្មសាកម្ពុជាក្រុងក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងចាសសួស្ដីកូនកូនទាំងអស់គ្នាទីស្រឡាញ់ចាសដោយកងដឹងថាដោយសារតែជំងឺ Covid-19 នៅบណ្ដាប្រទេសច្រើននៅពិភពលោកក៏ដូចជាប្រទេសកម្ពុជាយើងពុំតាន់មានសភាពធូរស្បើយដែរកូនណាចាសដូច្នេះអ្នកគ្រូនៅតែបន្តការបរិញ្ញគូនកូនពីរចំងាយតាមរយៈបណ្ដាញសង្គម ច okay, ាដូចជាទូរទស្សន៍ផ្កាយរណបទេជោ DTV ប៉ុស្តិ៍លេខ22ទូរទស្សន៍ជាតិកម្ពុជាប៉ុស្តិ៍លេខ2ទំព័រ Facebook ផ្លូវការរបស់ក្រសួងអប់រំយុវជនកីឡាបណ្ដាញ YouTube ជាផ្លូវការរបស់ក្រសួងអប់រំយុវជនកីឡាចាទូរទស្សន៍ខ្សែកាម25រាជធានីខេត្តនិងបណ្ដាញផ្សព្វផ្សាយជាច្រើនទៀតចា អើកូនកូនទាំងអស់គ្នាកុំភ្លេចខ្លួនកូនណាក្នុងការថែរក្សាសុខភាពកូនដើម្បីជាផុតពីជំងឺ Covid-19 និងជំងឺផ្សេងផ្សេងតាមរយៈស្ដាប់តាមការណែនាំរបស់ក្រសួងសុខាភិបាលណាកូនណាដោយអនុវត្តឲ្យបានយកញប់ហើយនឹងត្រឹមត្រូវដូចជារក្សាគម្លាតកុំនៅជិតគ្នាពេកណាកូនចា៎ហើយនៅពេលដែលកូនក្អកឬកណ្ដាស់ហ្នឹងកូនត្រូវចេះខ្ទប់ ជុំមោខ្ទប់មាត់ផងកូនណាកូនណាចាហើយលាងសម្អាតដៃជាមួយទឹកនិងសាប៊ូចាលាងជាមួយនឹងអាល់កុលឬក៏ប្រាជែលសម្រាប់លាងដៃហើយនឹងមានកតាផ្សេងផ្សេងទៀតដែលកូនត្រូវតើការពារខ្លួនចាអ្នកគ្រូសង្ឃឹមថាកូនកូនទាំងអស់គ្នានឹងអាចជិច្ចផុតពីជំងឺ Covid-19 ទាំងអស់គ្នាណាកូនចាអរគុណច្រើនកូនកូនទាំងអស់គ្នាតាកូនកូនបានត្រៀមសម្ពរយសិក្សាសម្រាប់ចូលរួមរៀនជាមួយអ្នកគ្រូហើយទៅនៅថ្ងៃនេះ ចាកូនកូនដូចសក់មួយដងដែរត្រូវតែមានសភើភាសាខ្មែរថ្នាក់ទី4ណាកូនណាចាកូនត្រូវមានកដាឈួនមានដីសចាមានព័តមានសភើសសេណាកូនណាចាមានខ្មៅដៃមានបិចនិងសម្ភារផ្សេងៗមួយចំនួនទៀតចាអរគុណឆានកូនទាំងអស់គ្នាចាអ្នកគ្រូកថាកូនកូនបានត្រៀមសម្ភារសិក្សាសម្រាប់ចូលរួមរៀនជាមួយអ្នកគ្រូរួយហៃមែនណាកូនចាអញ្ចឹងសូមកូនយកសម្ភារសិក្សាកូនត្រៀមឲ្យដាក់នៅគៀនខ្លួនណាកូនណា ចា៎ហើយកឡៃរៀនកូនព្រមមានតុកតូចមួយឲ្យនិយាយបានត្រឹមត្រូវណាកូនគណៈយើងមានកាយវិការរៀនឯบ้านសំស្របទៅការរៀនរបស់យើងទទួលបានជោគជ័យដែរចាអរគុណថ្ងៃនេះអ្នកគ្រូនឹងយកមករៀនថ្មីមួយទៀតមកមួយរៀនកូនសូមកូនកូនយកចិត្តទុកដាក់នៅក្នុងការរៀនសੌតណាកូនណាអាចអានមកអ្នកគ្រូបានកូនទាំងអស់គ្នា មកកូនអានជាមួយអ្នកគ្រូមុខវិជ្ជាភាសាខ្មែរថ្នាក់ទី4មេរៀនទី9ប្រភពទឹកនៅកម្ពុជាសំណេចាអញ្ចឹងថ្ងៃនេះអ្នកគ្រូនឹងយកមេរៀនសំណេមកមរៀនកូនតែមុននឹងចូលមរៀនថ្មីអ្នកគ្រូសូមរំលឹកមេរៀនចាស់កូនមកថាតើថ្ងៃមុនសំណេយើងរៀនអំពីអីឲ្យវិញកូនកូនរឹកឃើញទេទាំងអស់គ្នារំលឹកការចងចាំតិចមើតើសំណេថ្ងៃមុនរៀនអំពីអីកាបំពេញបំពេញអីកូនទាំងអស់គ្នាកូន ចន្លោះនៃអត្តបត្រកាបមែនឯងកូនចាហាយបំពេញចន្លោះលបាសព្រមទាំងតែងលបាសចាសុំយកឯកការផ្ទៀងឡើងទាំងអស់គ្នាមកកូនសុភ័យការផ្ទៀងធ្វើការផ្ទៀងជាមួយអ្នកគ្រូ កិច្ចការទេសរបស់កូនខ្មាំងដៃផងកូនដើម្បីធ្វើការទៀងទាត់ហើយនឹងបើសិនជាមានកាលណាដែលកូនធ្វើបំផ្ទាល់បានត្រឹមត្រូវកូនអាចធ្វើការកាយលម្អតอนពេលលាលាណាកូនណាចា៎កិច្ចការទេសការពីថ្ងៃមុនគឺអ្វីខ្លះកូនទាំងអស់គ្នាយកសុភ័លឡើងមកឲ្យនៅកូនទាំងអស់គ្នាគឺការទេសហ៎កូន ចាសំអានជាមួយអ្នកគ្រូកូនកិច្ចការនៅផ្ទះចោកូនកូនបំពេញចន្លោះនៃកថាខណ្ឌខាងក្រោមឲ្យបានត្រឹមត្រូវការប្រាប្រាសចុចចុចត្រឹមត្រូវធ្វើឲ្យយើងមានពេលវេលាជ្រើនសម្រាប់ចុចចុចការងារផ្សេងផ្សេងនឹងដើរកំសាន្តការប្រើប្រាស់ទឹកចាមានសារៈសំខាន់ណាស់គឺដើម្បីពីការឆ្លងជំនឿផ្សេងផ្សេងមិនតែប៉ុណ្ណោះវាជួយយើងឲ្យចំណេញ នឹងមានល្អទៀតផងចាសូមធ្វើការបំពេញពាក្យចូលមកកូនក៏បំពេញហើយអ្នកគ្រូជឿជាក់ថាកូនធ្វើហើយតែសូមធ្វើការព្រមតតសារនឹងវិញមុននឹងធ្វើការកែរួមជាមួយអ្នកគ្រូណាកូនណាចាចឹងយើងកែកិច្ចការនៅផ្ទះទាំងអស់គ្នា បាទចាប់ផ្ដើមជាមួយអ្នកគ្រូកូនការប្រើប្រាស់ត្រឹមត្រូវការប្រើប្រាស់អីកូនចា៎ការប្រើប្រាស់ទឹកត្រឹមត្រូវធ្វើឲ្យយើងមានបេប៊ីលាច្រើនសម្រាប់សម្រាប់អីកូនចា៎សម្រាប់ធ្វើឬក៏សម្រាប់បំពេញណាកូនណាបំពេញក៏បានដែរសម្រាប់ធ្វើកាងារផ្សេងផ្សេងនឹងដាំកសានចា៎ការប្រើប្រាស់ទឹក ទឹកអីកូនប្រើប្រាស់ទឹកឲ្យទឹកយ៉ាងម៉េចទៀតទឹកស្អាតការប្រើប្រាស់ទឹកស្អាតមានសារៈសំខាន់ណាស់គឺដើមបីពីការឆ្លងជំងឺផ្សេងផ្សេងដើមបីអីកូនចាការពាណាកូនណាការពាពីការឆ្លងជំងឺផ្សេងផ្សេងມັນតែប៉ុណ្ណោះវាជួយយើងឲ្យចំណេញចំណេញអីកូនចាចំណេញថាវិការថាវិការនឹងគឺអីកូន ប្រាក់លុយនៅកូនណាចានឹងមានល្អទៀតផងមានអីកូនទាំងអស់គ្នាមានអីកូនចាសុខភាពល្អទៀតផងចាកូនសូមចូលរួមអានជាមួយអ្នកគ្រូកែកិច្ចការនៅផ្ទះជកូនកូនបំពេញចន្លោះនៃកថាខណ្ឌខាងក្រោមឲ្យបានត្រឹមត្រូវ ការប្រាប្រាស់ទឹកត្រឹមត្រូវធ្វើឲ្យយើងមានពេលវេលាច្រើនសម្រាប់ធ្វើកាងារផ្សេងផ្សេងនិងដើកំសាន្តការប្រាប្រាស់ទឹកស្អាតមានសារៈសំខាន់ណាស់គឺដើម្បីការពារពីការឆ្លងជំងឺផ្សេងផ្សេងມັນតែប៉ុណ្ណោះវាជួយយើងឲ្យចំណេញថវិកានិងមានសុខភាពល្អទៀតផង ចាអរគុណចានកូនទាំងអស់គ្នាបានចូលរួមក្នុងការធ្វើការផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូឲ្យរៀននៅត្រូវប្រហែលចំណែកដែរកូនទាំងអស់គ្នាអ្នកគ្រូសំខឹមនិងជឿជាក់យ៉ាងមុតមមថាកូនធ្វើត្រូវទាំងអស់ណាកូនណាចាអរគុណចានកូនចឹងអ្នកគ្រូសុំបន្តមេរៀនទៀតបន្តទៀតណាកូនណាចាសំណែតានឹងរៀនអំពីអវ័យទាំងអស់គ្នាសំដានជាមួយអ្នកគ្រូបន្តទៀតហើយកូនមើលមើលអ្នកគ្រូនេះកាន់អីកូននឹងដែរអ្នកគ្រូអ្នកគ្រូកំពុងតែកាន់អី ចាកំពុងតែកាន់រូបភាពមែនឯកូនចាអញ្ចឹងតាគ្រូយករូបភាពឲ្យកូនធ្វើអីថ្ងៃហ្នឹងកូនចាអញ្ចឹងរូបភាពមួយសិលឹកនេះយកមកគឺដើម្បីធ្វើអីទៅតកតមួយសំណេរហ៎ចាអរគុណចូលរួមជាមួយអ្នកគ្រូបន្តបើសិនចង់ប្តឹងថាតាអ្នកគ្រូយករូបភាពមកឲ្យកូនធ្វើឲ្យវិញក្នុងម៉ោងសំណេរនេះគឺតែងកថាខណ្ឌទៅតងនឹងរូបភាពណាកូនណា អ៊ីចឹងរូបភាពដែលគ្រូយកបង្ហាញកូនមិនងគឺយកមកឲ្យកូនតែងជាកថាខណ្ឌចា៎សំអាងជាមួយអ្នកគ្រូកូនសំណេការតែងកថាខណ្ឌទៅតងនឹងរូបភាពការតែងកថាខណ្ឌទៅតងនឹងរូបភាពទំព័រទី132ចា៎អរគុណកូនសំកូនបើកសៀវភៅសិក្សាគលទំព័រទី132 អញ្ចឹងអ្នកគ្រូពុរិទ្ធរូបភាពនេះមកធំអស់ប៉ុណ្ណាហ្នឹងណាកូនណាចាតែបើសិនបើកូនគាត់ខាងមើលរូបភាពអ្នកគ្រូអត់សូវច្បាស់ហ៎កូនអាចបើកមើលក្នុងសៀវភៅតំពន់1132បានចាហើយនៅក្នុងមេរៀនសំនិតនេះដែរវត្ថុបំណងនៃមេរៀននេះអ្នកគ្រូចង់ឲ្យកូនទាំងអស់គ្នាចាផ្ដោតអារម្មណ៍ឲ្យខ្លាំងទៅលើរូបភាព ពួកថាយើងតែងកថាខណ្ឌទៅក្នុងរូបភាពអញ្ចឹងកូនត្រូវប្រមូលអារម្មណ៍កូនមើលរូបភាពនេះចាឲ្យធ្វើការតែងធ្វើការសរសេរចាសរសេរលបាសតកទៅក្នុងរូបភាពឲ្យបង្កើតបានជាកថាខណ្ឌណាកូនណាចាអញ្ចឹងទៅប្រើពាក្យពេចយ៉ាងម៉េចប្រើការសរសេរអក្សរវិរុទ្ធយ៉ាងម៉េចខ្លះ ចឹងសរុបមកវត្ថុបំណងនេះចង់ឲ្យកូនកូនទាំងអស់គ្នាធ្វើការសរសេរកថាខណ្ឌតកតងនឹងរូបភាពឲ្យបានត្រឹមត្រូវនិងច្បាស់លាស់ណាកូនចា៎អញ្ចឹងដើម្បីសរសេរកថាខណ្ឌតកតងនឹងរូបភាពបានត្រឹមត្រូវច្បាស់លាស់តើតែកូនបដោតអារម្មណ៍និងយកចិត្តទុកដាក់ឲ្យខ្លាំងក្នុងការរៀនជាមួយអ្នកគ្រូនាងថ្ងៃនេះព្រោះថាសំខាន់មែនតើណាកូនណាអរគុណកូនក្រុមមើលតំព័រទី132ចា៎ ហើយអ្នកគ្រូនឹងមានសំណួរជូនកូនទាំងអស់គ្នាសំខាន់វិញអ្នកមើលរូបភាពសិនកូនណាមើលរូបភាពសិនបើសិនជារូបភាពលើក្តារខៀវអត់ច្បាស់កូនអាចមើលនៅសៀវភៅសិក្សាគោលណាកូនណាដោយសារអ្នកគ្រូពង្រឹកអនុត្តភាពໃຫ້កូនធ្វើប៉ុណ្ណឹងឯង ជាដើម្បីជាកំណត់ក្នុងការសរសេរកថាខណ្ឌតកតនរូបភាពអ្នកគ្រូបានរំលឹកចេញមកជាសំណួរណាកូនណាចាដើម្បីបង្កលក្ខណៈងាយស្រួលឲ្យកូនឆ្លើយសំណួរហ្នឹងទៅយល់អំពីរូបភាពហ្នឹងសូមចូលរំអានជាមួយអ្នកគ្រូកូនចូលពិនិត្យរូបភាពរួចឆ្លើយនឹងសំណួរដូចខាងក្រោម ចាឲ្យកូនមើលរូបភាពហើយឆ្លើយនឹងសំណួរណាកូនណាសំណួរទី1តើនៅក្នុងរូបភាពនេះកូនកូនឃើញមានអ្វីខ្លះចាណាកូនមើលរូបភាពមួយនេះមកកូនតើកូនឃើញអ្វីខ្លះនឹងគ្រូបញ្ជាក់ប្រាប់កូនបើសិនជារូបភាពនេះអត់ច្បាស់កូនអាចមើលក្នុងសៀវភៅសិក្សាគោលបានណាកូនណានៅទំព័រទី132កូននេះកូននេះនៅទំព័រទី132ចាប្រាសសភើសាគោលអមជាមួយមកកូនអញ្ចឹង ក្នុងរូបភាពនេះកូនកូនເຄີຍមានអ្វីខ្លះចឹងទិដ្ឋភាពទូទៅតើកូនເຄີຍមានអ្វីខ្លះចាເຄີຍអីកូននិយាយនឹងម៉ាំងកុំខ្លាចណាកូនត្រូវខ្លាចហានក្នុងការនិយាយសូត្រចាសំណួរទី2តើក្នុងរូបភាពនេះបង្ហាញពីការរស់នៅទីក្រុងឬចົນបដ្ឋហើយកូនមើលមើលកូនមើលនេះរូបភាពនេះតើនៅទីក្រុងឬក៏នៅចົນបដ្ឋចាសំណួរទី3តើអាការសធាតនៅទីនោះមានលក្ខណៈដូចបដិច្ចអាការសធាត ខាងអ្នកកោគន្ធរុភិបខ្ញុំដឹងអកាសធាតុបានកូនដឹងបានតាមរយៈអីនេះកូនសង្កេតមើលនេះផ្ទៃមេឃទេអីហ្នឹងកូនមើលតាមនឹងទៅតើកំពុងភ្លៀងឬក៏អត់មេឃស្រឡះទេឬក៏មេឃខ្មៅបង្កអជាលក្ខណៈភ្លៀងចាអកាសធាតុរបៀបហ្នឹងយ៉ាងម៉េចដែរកូនពិន្ទុមើលខ្លួនឯងមើលកូនចាសំណួរទី4តាប្រជាជនរកបរបបអ្វីតាពួកគេធ្វើខ្សែចំការតាមបែបបុរាណកម្មឬទំនើបកម្ម ម្ដងទៀតតើប្រជាជនប្រកបរបបអ្វីចឹងកូនមើលទាំងអស់គ្នាក្នុងរូបភាពនេះកូនเคยមានអីខ្លះកូនតេតងសម្ដូរទីមួយសារឡើងវិញណាเคยមានអីខ្លះអញ្ចឹងយើងអាចឆ្លើយចេញតេតងមុខរបរបានហើយបរិះនេះកំពុងឲ្យធ្វើអីចាស្ទួយត្រៃចូលបរិះធ្វើអីកូនរ៉េទឹកយកទៅណាទៅស្រោចអីចាមានអីទៀតនេះហើយពីរនេះកំពុងធ្វើអីកូនសកម្មភាពពួកគាត់កំពុងតើអឺបុកដីដាំអីគេកូនដំណាំស្រែចំការមែនទេចាចំការរបស់គាត់ hay មិញតិចនេះមានមនុស្សបរទេសបអីចាមានកំពងតែអីតិចកូននេះបារោនេះកំពងតែភួស្រែភួអីភួដីមិនចឹងអីកូននេះអញ្ចឹងកូនអាចសន្និដ្ឋានថាតាប្រជាជនទាំងអស់នោះប្រកបរបរអីដល់យើងតាមរូបភាពនេះកូនគឺខឿនជាក់ស្ដែងណាកូនណាចាតាពួកគេធ្វើស្រែចម្ការតាមបែបបរណកម្មឬទំនើបកម្មនេះគ្រូខ្ញុំមិនដឹងថាគាត់ធ្វើស្រែតាមរបៀបអីកូនដឹងពួកអី ឯកូនឃើញអាននេះកូននេះឃើញស័ព្ទពីអាណណាកូននេះឃើញហ៎អញ្ចឹងមានគ្រឿងម៉ាស៊ីនអត់គឺអត់មានទេអញ្ចឹងពាក្យថាបូរាណកម្មមានថាធ្វើស្រែចម្ការតាមរយៈការប្រើអឺស័ព្ទពីអាណណាគោក្បីអញ្ចឹងណាកូនណាដល់ពេលទំនើបកម្មគឺថាប្រើម៉ាស៊ីនប្រើអីកាត់ស្រូវកាត់អីហ្មងណាចាអញ្ចឹងយើងតាមលក្ខណៈរូបភាពគេបង្ហាញកូនអាចទាញមករកចម្លើយនៃសំណួរទី4បានណាកូនណាចាអរគុណក៏បន្តចូលសំណួរទី5 ត no ាសកម្មភាពរបស់មនុស្សមនានៅទីនោះធ្វើអ្វីខ្លះចឹងមិនក៏ហួរឃើញៗៗឥឡូវគេគេឯកោបងហាញថាតាសកម្មភាពមនុស្សកំពុងធ្វើអីលុះក៏មើលគាត់ធ្វើអីហ្នឹងនេះកូននេះចាមួយមួយនៅកូនណាកូនមើលសកម្មភាពរបស់ពួកគាត់កូនឆ្លោយចឹងមកគឺជាការប្រមូលគណិតណាកូនណាហេតុអ្វីបានជាត្រូវប្រមូលគណិតប្រមូលគណិតឯបានចាដើម្បីងាយស្រួលក្នុងការកូនសរសេរចាញ់ជាល្បាស់ហើយយកទៅល្បាស់តែងចាញ់ទៅជាកថាខណ្ឌ ប្រាសនបើកូនអត់មានកំណត់ទេកូនពុំអាចសរសេរកថាខណ្ឌចេញបានទេណាកូនណាចាអញ្ចឹងដំបូងបំផិតកូនត្រូវប្រមូលកំណត់ជាមុនសិនចោតជទី6តាសកម្មភាពរបស់ពួកគាត់បានបង្ហាញពីអ្វីខ្លះចាមិញកូនគេសកម្មភាពគាត់ឲ្យមួយទឹកហែលទឹកអីរែកនេះកូននេះរែកទឹកស្រោចដំណាំចាជួយគ្នា អឺក្នុងការធ្វើស្រែចម្ការចាស្ទួយត្រីអីចឹងណាឥឡូវកូនមើលសកម្មភាពទាំងអស់នឹងមើលបង្ហាញអំពីអីគេតំនាក់តំនងពួកគាត់យ៉ាងម៉េចដែរមានសាមគ្គីភាពមួយគ្នាទេតំនាក់តំនងចិត្តដិតទេល្អប្រសើរទេពួកគាត់ចេះឆ្លាញ់រកអានគ្នាទេមានរូបភាពនឹងបង្ហាញពីការវាយដំគ្នាអីកូនប្រើអំពើហឹង្សាអីគាត់មានទេមែនទេអញ្ចឹងសកម្មភាពរបស់ពួកគាត់ក្នុងសហគមន៍នឹងគឺល្អមែនតើមែនទេចាអញ្ចឹងនេះជាចំឡាយទី6ស្ដាប់តាមការបុយលរបស់អ្នកគ្រូកូនអាចមានគំនិតក្នុងការសរសេរណា លេខ7ចូលកូនកូនបង្ហាញអារម្មណ៍របស់កូនចំពោះរូបភាពនេះអញ្ចឹងឆ្លងកាត់តាមការដែលកូនឃើញរូបភាពនេះតើកូនមានអារម្មណ៍យ៉ាងម៉េចដែរពេញចិត្តនឹងរូបភាពទាំងអស់ហ្នឹងទេពេញចិត្តនឹងសកម្មភាពទាំងអស់ហ្នឹងទេចា៎ហើយស្រឡាញ់ទីកន្លែងហ្នឹងទេឬក៏កូនគិតយ៉ាងម៉េចដែរនេះកន្លែងហ្នឹងគឺជាអីកូនប្រែចមែនទេអញ្ចឹងថាកូនបង្ហាញពីអារម្មណ៍កូនយ៉ាងម៉េចដែរថាប្រែចហ្នឹងផ្ដល់ប្រយោជន៍ច្រើនឧទាហរណ៍អញ្ចឹងណាកូនណាចា៎ អញ្ចឹងនេះគឺឆ្លងកាត់តាមរយៈរូបភាពគឺមានសំណួរទាំង7នេះហើយកូនអាចធ្វើការបញ្ចេញមន្តជុលគុណិតអីទៀតស៊ីសំលឬកូនខ្លួនឯងតែធ្វើយ៉ាងម៉េចកុំឲ្យប្រះចាអំពីខ្លឹមសារនៃរូបភាពណាកូនណាគឺសរសេរផ្ដោតអារម្មណ៍ទៅលើរូបភាពមួយនេះអត់ឲ្យយកក្រៅពីធានបတ်សេមកញើយេតោះតទាំងអស់គ្នាកូនចាហើយសំណួរមួយទៀតអ្នកគ្រូសួរកូនខាងក្រៅពីរូបភាពវិញម្ដងចុះនៅតាមទីកន្លែងកូននោះនៅ ជាសហគមឬក៏ជាក្នុងភូមិរបស់កូនឬក្នុងសកាត់ភូមិឃុំសុកខេត្តកូនណាថាសកម្មភាពរបស់ពួកគាត់យ៉ាងមិនដែរដែលមានប្រែកជាងប្រើប្រាស់កូនចាឲ្យមានលែងទឹកលែងអីស្រោចតណ្ណ am អីចឹងដូចក្នុងរូបភាពនឹងអត់ចានឹងឯងគ្រាន់តែជាសំណូមពរដើម្បីធ្វើកូនមានគំនិតក្នុងការសរសេរណាកូនណា ចា៎អរគុណចា៎ឥឡូវរොនឹកចំឡ ாய் តិចមកអ្នកគូបយុលកូនម៉ាសាមិញអំបាញ់មិញហើយអ្នកគូសង្គមថាកូនអាចប្រមូលគំនិតបាននៅក្នុងការសរសេរជាកថាខណ្ឌនេះណាកូនណាសរសេរជាកថាខណ្ឌពុំមែនសរសេរជាតែងសក្តីទេបើសិនជាតែងសក្តីគឺកូនត្រូវសរសេរមាន3ចំណុចសំខាន់ទី1គឺផ្ដើមសក្តីទី2តួសក្តីទី3បញ្ចប់សក្តីដែលមានការចោះបន្ទាត់មែនទេ ចំណែកកថាខណ្ឌគឺយើងមាន3ដូចគ្នាមានផ្ដើមទូបញ្ចប់ក៏ប៉ុន្តែពុំមានការចោះបន្ទាត់ដូចតែ ng ស្ក្តីទេហើយការសរសេរកថាខណ្ឌគឺមិនអោយលើសពី10បន្ទាត់ទេណាកូនណាចាច្បាស់ហើយទាំងអស់គ្នាសូមកងប្រមូលគំនិតបន្តិចមកហើយយើងធ្វើការផ្ទៀងតតជាមួយគ្នាណាកូនណា អ្នកគ្រូរៀបចំធ្វើជាកិច្ចការមួយជូនកូនដើម្បីសម្រួលឲ្យកូនសរសេរទៅបានងាយស្រួលណាកូន ចាយ៉ាងម៉េចហើយទាំងអស់គ្នាកូនតបារម្ភកូនមើលមកអ្នកគ្រូណាកូនណាមើលមកមិរៀនរបស់យើងនៅទីនេះចាហើយសុំធ្វើការឆ្លោយសំណួរអញ្ចឹងចំណិតដែលគ្រូចង់បង្ហាញជូនកូនគឺបាយយ៉ងពីរូបភាពគឺកូនអាចទៅសិយអ្វីមុនក៏បានដែរ តែហេតុអ្វីបានជ្រើសដាក់នេះអីកូនដើម្បីដើម្បីបង្កលក្ខណៈងាយស្រួលអីកូនណាកូនណាចាអញ្ចឹងនៅក្នុងការពរនីអំពីរូបភាពមួយឬក៏សសេអំពីកថាខណ្ឌតកតទៅក្នុងរូបភាពផ្ដោតលើបីយ៉ាងសំខាន់ចាទីមួយគឺរៀបរាប់ពីអវ័យដែលមានក្នុងរូបភាពមានថាទដ្ឋភាពទូទៅតាកូនឃើញអវ័យខ្លះណាកូនណានេះក្រឡាជាគំនិតរបស់អ្នកគ្រូគោលគោលអីកូនងាយស្រួលក្នុងការសសេតកតទៅក្នុងរូបភាពសសេកថាខណ្ឌតកតទៅក្នុងរូបភាព ចាសទី2គឺយើងត្រូវអឺន័យអំពីបរិយាកាសនៅក្នុងរូបភាពចាអ្វីទៅជាបរិយាកាសក្នុងរូបភាពកូនគឺតាក់ទងជាមួយនឹងខិតឱកាសជុំវិញខ្លួនអីចឹងណាកូនណាចានេះដូចគ្រូពយល់មែនហ្នឹងគឺមានក្នុងសំណួរយើងស្រាប់ចាហើយបន្តគឺតាក់ទងជាមួយនឹងអត្តន័យរបស់រូបភាពបន្តពីកូនមើលឃើញទស្សនៈពីទូទៅឲ្យហើយបន្តពីកូននិយាយអំពីខិតឱកាសនៅទីនេះនោះយ៉ាងម៉េចយ៉ាងម៉េចឲ្យគឺតាក់ទងនឹងអត្តន័យរូបភាពបកស្រាយខ្លឹមសាររូបភាពហ្នឹងណាកូនណាចា akon kon តោ cán, cán ះយើងធ្វើដំណើទៅជាមួយគ្នាណាកូនណាតាក្នុងនៅក្នុងរូបភាពនេះកូនកូនឃើញមានអ្វីខ្លះចា៎នេះគឺជាអីគេកូនជាប្រែចមែនទេអញ្ចឹងដំឡើងទៅបង្ហាញអំពីប្រភពទឹកមែនទេចា៎គឺមានប្រភពទឹកបន្តមកកូនឃើញទេកូននេះឃើញមានអីនេះ ជួយអ្នកគ្រូណាកូនណាអ្នកគ្រូពុំអាចបង្រៀនតែឯងបានទេគឺត្រូវមានការចូលរួមរៀនពីកូនកូនរៀនឆ្លាយវិផ្ទះមកណាកូនណារៀនឆ្លាយរៀនបញ្ចេញគុណណិតចាកូនເຄີຍតិកកូនចាកូនເຄີຍមានមនុស្សមនុស្សមនីអ្នកគ្រូប្រាពាកថាមនុស្សមនីដោយសារមនុស្សច្រើនណាកូនណាមនុស្សច្រើនចាអញ្ចឹងប្រាពាកមនុស្សមនីកូនເຄີຍតិកកូនទាំងអស់គ្នាអ្នកឃើញនេះកូននេះចាເຄີຍមានសត្វពីរណៈដូចជាកូក្របៃចា ចូលរួមឆ្លើយជាមួយអ្នកគ្រូណាកូនណាចូលរួមឆ្លើយចាបន្តទៀតកូនកូនខេទៀតកូនអត់ខុសទេកូនខេក៏ត្រូវដែរឲ្យតែត្រូវនឹងរូបភាពហ្នឹងណាកូនណាកូនឆ្លើយអាណាមុនក៏បានដែរណាកូនកូនឆ្លើយចំណិតមួយណាមុនក៏បានដែរអត់ខុសទេកូនកូនតាំងអត់ហ៊ានឆ្លើយបែរខុសអីចឹងណាអត់ទេកូនឆ្លើយមកគណនាកូនឆ្លើយទៅខ្លាហានទៅល្អមែនទេណាកូនណា អ oh, ក <laughs> e. e e. e ូនក៏មើលតាមទៅទៀតកូនខេទៀតកូនទាំងអស់គ្នាមានអីនេះកូននេះមានអីហ្នឹងចាមានដានឈើកូនខេទៀតដានអីគេដានដងដានថ្នោតអីទៀតកូនដំណាំហូបផ្លែផ្សេងផ្សេងមែនទេមានដានជែកមានដំណាំចំការអីច្រើនណាស់ចាអញ្ចឹងកូនអាចនិយាយថាមានដំណាំហូបផ្លែចាដែលដំណាំហូបផ្លែហ្នឹងគឺអាចបកស្រាយថាអឺអាចថាមានអឺ ដ ाम ជែកឬមកកោដដ ाम ធ្នោតដ ाम ដូងអីហ្នឹងកូនណាស្រកហុកផ្លែបានទាំងអស់ហ្នឹងចាតាមតាមជាមួយអ្នកគ្រូណាកូនណាចាអាចមានដ ाम ដូងអីជិតមកកូនហើយមិញអីតិយកូនឃេតិយកូនទាំងអស់គ្នាក្នុងរូបភាពនេះទឹកភាពទូទៅចាឃើញដ ाम ឈើធំធំណាកូនណាចាឃើញមានដ ाम ឈើធំធំ នេះគឺជាការប្រមូលគំនិតណាកូនណាគឺជាការប្រមូលគំនិតមុខសសេរចាបន្តទៀតកូនហើយមានដើមឈើខ្លះយើងមើលទៅ scroll ដើមឈើខ្លះយើងមើលទៅអត់ scroll អីមែនទេចាយើងអាចប្រាប់ពាក្យថាដំណាំផ្សេងផ្សេងកូនឃើញមានអីទៀតកូននេះកូននេះឃើញមានអីចាមានផ្ទៀងដែលផ្ទៀងទាំងអស់នោះខ្លះមានប្រក់ស្លកមែនទេកូនមានប្រក់អីទៀតកូនចាអាចប្រក់ក្បឿងណាកូនណាចា តាមដាក់មើលទាំងអស់គ្នាណាកូនណាចាសំអានជាមួយអ្នកគ្រូរៀបរាប់ពីអវ័យដែលមានក្នុងរូបភាពប្រភពតមនុស្សមនីសត្វពិសិណៈដំណាំហូបផ្លែឧទាហរណ៍ដើមចេកដើមស្ណោលដើមដូងនៅកូនណាចាមានដើមឈើធំតូចមានដំណាំផ្សេងៗមានផ្កាចាអរគុណច្រើនកូនទាំងអស់គ្នាបើមិនជិកូនអាចឃើញអ្វីផ្សេងទៀតអាចនិយាយចេញមកបានទៀតណាកូនណាអញ្ចឹងនឹងមានចំណុចច្រើនទៀតតែកូនមើលឃើញចាក់ស្អីក្នុងរូបភាព ឃ <laughs> <1 cười> ើញក្ន oh, cool ុងរូបភាពអកនល័យយើងជជចំណុចនេះគឺតាកតងមួយបរិយាកាសនៅក្នុងរូបភាពបរិយាកាសក្នុងរូបភាពកូនចាធាតអាកាសយើងមិនដែរទាំងអស់គ្នាចាធាតអាកាសកូនមើលទៅលើតាកតងមួយផ្ទៃមេឃយ៉ាងមិនដែរផ្ទៃមេឃស្រឡះអីចឹងណាកូនណាចាអញ្ចឹងយើងអាចទៅសេបានថាចាផ្ទៃមេឃស្រឡះធាតអាកាសយើងមិនដែរកូន មើលតើល្អប្រសាមែនឯកូនល្អប្រសាសម្រាប់ប្រជាជនយើងប្រកបរបបកសិកម្មចាទីមេឃស្រឡះដែលធ្វើឲ្យសັດហើរអីចឹងណាកូនណាចាកូនខេសັດឯងទាំងអស់គ្នានេះហើរលើមេឃនេះកូននេះច្រើនមែនតើចាអរគុណច្រើនយើងអាចបន្តចូលដល់បាយាកាសអីទៀតគឺបង្ហាញអំពីទៀតកូនប្រជាជនមាន លក្ខណៈយ៉ាងម៉េចដែរមើលពួកគាត់មើលសบายរីករាយទេទាំងអស់គ្នាបាយាកាក៏យើងអាចនិយាយអំពីផ្លូវចាប់អាចនិយាយថាអ្វីដែលកូនបានឃើញក្នុងរូបភាពនេះដូចជាតកតងជាមួយនឹងការសំភាយច្រតឃើញមនុស្សអ៊ូអឯងចឹងណាកូនណាចាបន្តជាមួយអ្នកគ្រូណាកូនណាកុំភ្លេចចូលរួមរៀនចាយុទ្ធចិត្តទុកដាក់ចាបាយាកានេះទីនេះមើលក្នុងរូបភាពទៅគឺមានភាពសំភាយមែនតែណាកូនណាចាមានឃើញភាពសំភាយឃើញភាពអ៊ូអចា ហើយអាចថាឃើញសកម្មភាពពូគាត់ធ្វើអីខ្លះកូនអាចនិយាយទៅនឹងក៏បានដែរណាកូនណាអ៊ូអគាត់ lain ណាទៅអ៊ូអហ្នឹងចាគឺឃើញពូគាត់ងុយទឹកចាធួយទៀតកូនងុយទឹកធួយទៀតចាហែលទឹកលេងណាកូនណាធួយទៀតទាំងអស់គ្នាឃើញរែកទឹករែកទឹកយកទៅណាកូន ចាដើម្បីស្រោចដំណាំអ៊ីចឹងណាចាអីទៀតកូនចាមិនមានងុយទឹកមានហាយទឹកហើយអ្នកខ្លះទៀតបោកសម្លៀបបំពាក់មែនឯកូននៅក្នុងទឹកហ្នឹងចាអញ្ចឹងកូនឃើញមានច្រើនកន្លែងនេះអាចបើចឹងបើចូលបានតែត្រូវចាំណាកុំទៅសេះវែងពេកតែលើស១០បន្តគឺចូលកូនចូលតាំងសក្តីឯណាកូនណាចានេះគ្រាន់តែជាគំនិតទេកូន ការប្រ მო គំនិតបន្តទាក់ទងអត្តន័យរបស់រូបភាពអញ្ចឹងការណាននិយមពាក្យអត្តន័យរូបភាពគឺយើងត្រូវមាន3ចំណុចណាកូនចា៎ដែលត定ជាមួយនឹងទី1គឺកត្តាជីវភាពកត្តាជីវភាពអញ្ចឹងកូនមើលមើលពូកំពុងធ្វើអីត定ជាមួយការធ្វើខ្សែចំការមានស្ទូចត្រីមាននេះទេកូនបររទេសគោមែនទេចាបុកដីดำដំណាំសេងសេងចា អញ្ចឹងយើងអាចសន្និដ្ឋានបាននេះថាជីវភាពពួកគាត់យ៉ាងម៉េចដែរកូនបើគាត់ជាមនុស្សអាសាព្យាយាមអញ្ចឹងហ៎អាចថាជីវភាពរបស់ល្អប្រសើរហ្នឹងកូនណាឬក៏មធ្យមអីចឹងទៅចាមិនបាត់នែគ្រូដាក់ពាក្យថាបបដីដាំដំណាំផ្ជួរស្រែបរទេសគូគឺដើម្បីឲ្យយើងឆ្លោះមិនចាំងទៅរកកតាជីវភាពរបស់ពួកគាត់បើពួកគាត់មានមុខលម្អរបៀបហ្នឹងសួរថាជីវភាពរឿយរបស់គាត់យ៉ាងម៉េចដែរណាកូនណាអាចថាជីវភាពរឿយសមរម្យអីចឹងណាកូនចា បន្តពីកថាជិះនឹងចូលដល់ពាក្យថាកថាបរិធានអើកូនណាកថាបរិធានគឺអត់ទៅវាដូចវិញខ្លួនយ៉ាងម៉េចដែរមើលទៅឃើញសភាពស្រស់បំប្រងអើកូនចាចាមើលទៅតំណាំស្រស់បំប្រងរោគជាតិដោះលុះលាស់បានល្អចាយើងអាចនិយាយទៅជួបខ្លួនឯងថែមកខ្យល់អាកាសបរិសិទ្ធអីអញ្ចឹងណាកូនណាយើងមើលតាមរូបភាពអរគុណចាជ��ដល់កថាសហគមន៍ បើមើលតាមរយៈរូបភាពទាំងអស់នេះមើលថាពួកគាត់រសនៅយ៉ាងម៉េចដែរមានសាមគ្គីភាពមួយគ្នាទេអត់មានបង្ហាញអំពីការប្រអំពឹងអំពើហឹង្សាវាយដំគ្នាអីទេមែនទេអញ្ចឹងមានថាពួកគាត់រសនៅដោយមានសាមគ្គីភាពជាមួយនឹងគ្នាចាយ៉ាងម៉េចទៀតកូនចាស្រឡាញ់រាប់អានគ្នាអញ្ចឹងធ្ងន់ថាក្នុងសហគមឬកភូមិហ្នឹងគឺមានសុខសន្តិភាពណាកូនណា ចាអរគុណច្រើនកូនទាំងអស់គ្នាយើងបានអារម្មណ៍ឲ្យតាមដានជាមួយអ្នកគ្រូណាកូនណាតាមដានជាមួយអ្នកគ្រូចាហើយពួកគាត់យ៉ាងម៉េចទៀតមើលសកម្មភាពរបស់ពួកគាត់មើល គឺស្ថិតនឹងលក្ខណៈមួយដែលមានភាពឯករាជ្យកូនស្គាល់ពាក្យថាឯករាជ្យហ៎ມັນស្ថិតនឹងក្រមការត្រួតត្រារបស់នរណាមិនអ្នកអាមានថាគាត់ចង់ហាយទៅគាត់ហាយទៅគាត់ចង់ងុយទឹកមួយទៅអញ្ចឹងណាចាគាត់ចង់អង្គុយស្ទុយត្រីគឺស្ទុយទៅអត់មានណាខិតបកខំគាត់ទេមែនទេកូនចាអញ្ចឹងកតាសហគមន៍នេះគឺតើទៅមួយសាមគ្គីភាពការស្វែងរកអានការរូននៅប្រកបដោយឯករាជ្យនិងមានសេរីភាពហើយមើលទៅមានសុខសន្តិភាពទៀតមែនទេកូនមើលទៅដូចជាសបាយមែនតែនចា អគុណចាន់កូនទាំងអស់គ្នាយ៉ាងណាដែរបន្តពីបានចូលរួមប្រមូលគំនិតជាមួយអ្នកគ្រូកូនចា៎គុំផ្លិចណាអត់ប្រសិទ្ធក្នុងការចោះបតតដូចជាផ្ដាំតួបញ្ចប់ទេកថាខណ្ឌណាកូនណាសូមធ្វើការចូលរួមអានជាមួយអ្នកគ្រូតិចមកកូនរៀបរပ်ពីអ្វីដែលមានក្នុងរូបភាពប្រភពទឹកមនុស្សមនីសត្វទីហានៈដំណាំហូបផ្លែ ចាដូចជាដើមចេកដើមស្ណៅដើមដោកឧទាហរណ៍ណាកូនណាចាដើមឈើធំតូចដំណាំផ្សេងៗផ្កាប្រក់ស្លឹកផ្កាប្រក់ក្បឿងឧទាហរណ៍នេះគឺផ្សារជប់ជាមួយនឹងអីកូនជាមួយនឹងរូបដែលយើងបានឃើញចេះស្ដែងអត់យកពីក្រៅមកទេបរិយាកាសក្នុងរូបភាពបាញ់ពីអកាសវិទ្យាគឺផ្ទៃមេឃស្រឡះមានសត្វហើរនៅលើមេឃអីហិចឹងណាចាហើយអាចបង្ហាញមួយទៀតគឺបរិយាកាសអំពីមនុស្សយ៉ាងម៉េចដែរបរិយាកាសនៅពេលនោះ គ si ឺមើលទៅមានភាពសបាយរីរាយមានភាពអ៊ូអ៉ចាំពួកគាត់ងូតទឹករែកទឹកហែទឹកបោកសម្លៀកប៉ាក់អីចឹងណាជួយការងារគ្នាទៅវិញទៅមកអីចឹងទៅចាអត្តន័យរបស់រូបភាពគឺបង្ហាញពី3យ៉ាងសំខាន់ទី1គឺកាតាជីវភាពទី2កាតាបរិធានទី3កាតាសហគមអញ្ចឹងកាតាជីវភាពគឺយើងឆ្លោះបញ្ចាំងទៅតាមរូបភាពឃើញគាត់នេះបុកដីดำដំណាំណាកូនណាឃើញគាត់ខ្ជួរស្រែនេះខ្ជួរដីខ្ជួរអីចាបរទេសគោស្ទូចត្រីចា រេចទឹកសកម្មដំណាំអីទាំងអស់ហ្នឹងគឺបង្ហាញថាជីភិររបស់ពួកគាត់នោះនៅបានសំរុំហើយដោយសារពួកគាត់ជាមនុស្សដែលឧស្សាហ៍ព្យាយាមណាកូនណាចាហកតាបដិឋានយ៉ាងមិនដែរកូនមើលមើលនេះប្រេឈើស្រស់ម្ប្រងមែនឯងចឹងបង្ហាញថាបដិឋានល្អចាខចូលឱកាសល្អរបស់ឫសហ្នឹងទៅចាអកតាសហគមគឺមានថាពួកគាត់បង្ហាញរូបភាពទាំងអស់ហ្នឹងមកគឺមានសាមគ្គីភាពមួយគ្នាចេះសាញ់រាប់អានគ្នានោះនៅតែឯករាជ មានស្រីភាពហើយនឹងមានសុខសន្តិភាពណាកូនណាចាអរគុណច្រើនចានេះគ្រូជูนកូនប្របប៉ុណ្្នឹងហើយនេះគ្រូទៅពេលជูนកូនសសេណាកូនណាសសេជាកថាខណ្ឌដោយយោងទៅតាមរូបភាពចាឆ្លើយសំនួរទាំងអស់នេះប្រមូលកំណត់បានប្រប៉ុណ្្នេះនេះគ្រូសង្ឃឹមថាកូនអាចសសេបានចាມັນលឹះពីដល់បន្តទេណាកូនណាតោះចាប់ផ្ដើមធ្វើការសសេມັນបន្តមកយើងនឹងធ្វើការកែរួមគ្នាណាកូនណា ប <laughs> េជួនកោ15ទេអាចប្រើលើกระดาษព្រៀងសិនក៏បានទេណាកូនកូនអាចបំន្ថែមគំនិតទៅលើអ្វីដែលកូននឹងឃើញចែកស្បៃក្នុងរូបភាពនេះណាកូនណាដែលផ្សេងពីគំនិតរបស់អ្នកគ្រូបំន្ថែមទៀតតែត្រូវផ្សារភ្ជាប់ទៅក្នុងរូបភាពអត់យកពីក្រៅមកញយទេកូន ចាកុំភ្លេចមិនលឹបដាក់បន្តទេហើយលបាស់ klei klei ណាកូនណាអត់ចောက်បន្ត3ដងដូចតាំងសក្តីទេកូន ចាយ៉ាប់ដែរកូនដល់ទីប្រមាណហើយកូនដល់ចំណុចណាហើយចិត្តចាប់នៅកូនទាំងអស់គ្នាកូន តំលាប់សរសៃអសអោយស្អាតតេកាមានរបៀបត្រឹមត្រូវបើទោះជាកូនសរសៃក្រំតែជាសំឡីព្រៀងក៏ដែរណាកូនណា ចាអញ្ចឹងរូបជាកូនកូនណាសរសេរឡើងវិញកូនទៅសរសេរបដាទៅកូនសរសេរបដាទៅស្ដាប់អ្នកគ្រូបដាមានថាទាំងអស់នេះក្រនតែជាការប្រមូលគំនិតរបស់អ្នកគ្រូក្នុងការជួយស្រមូលដល់ការសរសេររបស់កូនជាកថាខណ្ឌតកតងជាមួយនឹងរូបភាពណាកូនណាចាអញ្ចឹងប្រសិនបើកូនបានឃើញរូបភាពនៅក្នុងរូបភាពនោះបានកូនបានឃើញចំណុចអីផ្សេងទៀតកូនអាចនិយាយបញ្ចូលបានមកទៀតមិនថាចាំសរសេរតាមអ្នកគ្រូទាំងអស់មែនទេកូនកូនគាត់អាចបញ្ចូលគំនិតរបស់កូនណាតកតងក្នុងរូបភាពដែលកូនបានឃើញផ្ទាល់ ដូចជាកូនទ្វាទឹកនេះកូននេះនេះទ្វាទឹកនេះទ្វាទឹកហ្នឹងណាច្រកទឹកចែងចូលនេះនេះកូននេះចាហើយស្ពានចាស្ពានហ្នឹងយ៉ាងម៉េចដែរជួយស្រមួលប្រជាជនយ៉ាងម៉េចដែរដឹកជញ្ជូនរបស់របស់កសិកម្មទលក់នៅទីផ្សារអីចឹងណាកូនណាចាអ្នកគ្រូគាត់បំពេញបំផិញបំថែមទៀតចាហើយអ្នកគ្រូប្រើភាសាថាអឺធ្វើខ្សែចំការតាមបែបបរណកម្មហ្នឹងគឺដោយសារតែអ្នកគ្រូឃើញអីកូនដោយសារពួកគាត់ប្រើស័ព្ទវិរណៈក្នុងការខ្ជួររាស់ដីឃើញទេកូនចា ព <laughs> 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 so ួកគាត់បានប្រើកម្លាំងពលកម្មក្នុងការរែកទឹកយកទៅស្រោចដីតាមចាពួកគាត់បានប្រើនេះការប្រែដៃក្នុងការដាំដណ្ំផ្សេងៗណាកូនណាចាអញ្ចឹងអត់មានតកតោងមួយគ្រឿងម៉ាស៊ីនទេអត់មានត្រាក់ទ័រអត់មានម៉ាស៊ីនបូមទឹកអីទេអញ្ចឹងមានថាពួកគាត់ធ្វើស្រែចម្ការតាមបែបបុរាណកម្មហើយពឹងផ្អែកទៅលើកម្លាំងមនុស្សពឹងផ្អែកទៅលើកម្លាំងសត្វ២ហានៈណាកូនណាចាមិនមែនគ្រឿងម៉ាស៊ីន នឹងឲ្យគ្រាន់ជួយបន្ថែមខ្លឹមសារកូនបន្តិចបន្តិចទៀតតើដើម្បីឲ្យកូនមានកម្រិតច្រើននៅក្នុងការសរសេរជាកថាខណ្ឌណាកូនចា៎ចិត្តចាប់ហើយណាកូនទាំងអស់គ្នាបងឲ្យណាកូនណាបងឲ្យកិច្ចការរបស់កូនសរសេរព្រៀងក៏ត្រូវតែសរសេរឲ្យបានស្អាត ឲ្យមានរបៀបត្រឹមត្រូវឲ្យมันចុះបន្ត3ដងទេដូចតែងសក្តីទេណាកូនណាកូនត្រូវចាំឲ្យការសរសេររបស់កូនมันឲ្យលឺពី10បន្តទេព្រោះក្រាន់តៃជាការសរសេរកថាខណ្ឌពុំមែនជាការសរសេរតែងសក្តីនោះទេ អញ្ចឹងកូនកូនទាំងអស់គ្នាអ្នកគ្រូសង្គមថាកូននឹងធ្វើបានល្អណាកូនណាចាត្រៀមនឹងការសរសេរបញ្ចប់កូនហើយយើងនឹងធ្វើការកែរួមគ្នាណាកូនណា ចិត្តចាប់ហើយនៅកូនគំពេញណាការសរសេរមានគូបន្ទាត់គៀនហើយពេលចប់គូបន្ទាត់ពីក្រៅផងកូនតបងហើយណាហើយធ្វើការផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូនេះគឺជាសំណេររបស់អ្នកគ្រូ ប៉ុមែនមានន័យថាកូនត្រូវតែសរសេរតាមអ្នកគ្រូទាំងស្រុងនោះទេណាកូនណាពីព្រោះថាមនុស្សយើងមានគុណណិតនៃការសរសេរខកខុកគ្នាចាមានការកឹកខុសគ្នាគ្រាន់ថាការសរសេររបស់កូនត្រូវតែគោរពតាមលក្ខខណ្ឌមួយគឺសរសេរពីអ្វីដែលមាននៅក្នុងរូបភាពអត់យកពីក្រៅមកសរសេរទេណាកូនណាតកូនអាចអឺទុតិការបស់កូន hay thưa các ám ជាមួយអ្នកគ្រូមកកូនមកទាំងអស់គ្នាចានេះគឺជាការសរសេររបស់អ្នកគ្រូរូបភាពនេះបានបង្ហាញពីប្រធិបទដ៏សំខាន់មួយគឺប្រេចដែលប្រជាជននៅក្នុងសហគមន៍ប្រើប្រាស់វាជាប្រយោជន៍ច្រើនយ៉ាងក្នុងជីវភាពរស់នៅប្រចាំថ្ងៃចានេះគ្រូមើលឃើញប្រេចនេះកូននេះចានៅក្នុងរូបភាពនេះផងដែរបានបង្ហាញពី សកម្មភាពរបស់មនុស្សចា៎នេះកូនឃើញទេកូនឃើញសកម្មភាពរបស់មនុស្សណាកូនណាប្រៃឈើធំធំដែលចោលមលុបត្រឈឹងត្រឆៃដំណាំហូបផ្លែផ្សេងផ្សេងដូចជាថ្លោតដូងចេកដំណាំខ្សែចំការចា៎អ្នកគ្រូមើលឃើញដើមឈើចោលមលុបត្រឈឹងត្រឆៃនេះកូនដើមឈើធំធំនេះកូននេះចោលមលុបត្រឈឹងត្រឆៃអញ្ចឹងអ្នកដើមឈើនឹងធំទៅអាចចោលមលុបត្រឈឹងត្រឆៃបានណាកូនចា៎ ហើយអ្នកគ្រូបានឃើញតំណាំផ្សេងផ្សេងនេះតំណាំហុកផ្លែថ្លោតដូងជែកនិងតំណាំផ្សេងផ្សេងទៀតណាកូនណាតំណាំខ្សែចំការផ្សេងផ្សេងទៀតបន្តជាមួយអ្នកគ្រូកូនរីអាផ្ទៃមេឃស្រឡះល្អអាកាសធាតុអํานวยផលដល់ការប្រកបរបរធ្វើខ្សែចំការចានេះអ្នកគ្រូមើលឃើញណាកូននេះធាតុអាកាសនេះមើលតាមផ្ទៃមេឃផ្ទាល់តែម្ដងទៅចា អញ្ចឹងទីមេឃឆ្លាស់ហើយធាតុអាកាសហ្នឹងគឺបង្កលក្ខណៈងាយស្រួលក្នុងការប្រកបរបរធ្វើស្រែចម្ការរបស់ប្រជាជននៅទីនោះចាមនុស្សមន ೀಯ ប្រើប្រាស់ទឹកប្រេងសម្រាប់ងូតស្រោចតំណាំបោកខោអាវជាដើមអញ្ចឹងនេះឃើញហ្នឹងកូនគាត់ងូតគាត់ហាលគាត់លេងនេះហាលប្រចាស់ទឹកបដ ாய் ទឹកអីណាគាត់ណាកូនណាចាឲ្យមានអ្នកខាររែកឲ្យស្រោចតំណាំឲ្យបោកខោអាវអាចយកទៅប្រើប្រាស់ផ្សេងផ្សេងទៀតបានច្រើនមុខណាកូនចា រូបភាពនេះបានបង្ហាញពីការរស់នៅក្នុងជីវភាពសំរម្យសាមញ្ញសាមញ្ញរបស់ប្រជាជននៅតាមទីជនបទផងដែរចាអញ្ចឹងកូនមើលឃើញទាំងអស់គ្នាហ៎ដូចសារតែគាត់មានមុខរបរច្រើនដែរចាអឺធ្វើខ្សែផងធ្វើចិការផងចាដាំដណ្ំផ្សេងផ្សេងណាកូនណាចាធ្វើការនេសាទត្រីតានេសាទនេះលក្ខណៈទรงត្រាយសាមញ្ញសាមញ្ញទេចា ខនស្ទូជធម្មតាអីចឹងណាអញ្ចឹងវាមិនមែនជាការបំផ្លាញធំធានត្រីអីច្រើនទេណាកូនណាចាអត់ខុសច្បាប់ទេអត់ប្រាប្រាស់ឧបករណ៍ខុសច្បាប់ទេចាអញ្ចឹងវាថាជីភិបរបស់ប្រជាជននៅនឹងគឺជីភិបសំរុំហើយរដឹកបែបសុបាយសុបាយសាមញ្ញសាមញ្ញមានឯករាជមានសេរីភាពតខ្លួនណាកូនណាក្នុងការធ្វើក្ងាយផ្សេងផ្សេងចាហើយដឹងស្រាប់ហើយថារូបភាពទាំងអស់នេះគឺបង្ហាញអំពីការរស់នៅរបស់ប្រជាជននៅជន្ជន្បតណាកូនណាអញ្ចឹងកថាខណ្ឌនេះនេះឲ្យកូនជួយរំងជើងជួយអ្នក កថាខាននេះស្ដីអំពីអីកូនជឿរដអ្នកគ្រូណាកូនណាសំណែអ្នកគ្រូសរសេរអ៊ីចឹងថាតាគោដាក់ចំណងជើងយ៉ាងម៉េចកថាខានហ្នឹងដើម្បីឲ្យស້ອមស្របជាមួយខ្លឹមសារនៃការសរសេររបស់អ្នកគ្រូចាកថាខាន អំពីអីកូនតោះនេះជួយអ្នកគ្រូណាកូនណាជួយថាអ្នកគ្រូមើលអ្នកគ្រូកូដាក់ចំណងជើងថាម៉េចកូនតាការស់នៅការស់នៅអីតិកូន របបចាប្រជាជនរបបប្រជាជនចានៅណាកូនទាំងអស់គ្នារបបប្រជាជននៅ អ្នកអីកូនការរសនៅរបស់ប្រជាជនចារបស់ប្រជាជនរបស់ប្រជាជននៅ ជនបដ្ឋណាកូនណារូបភាពនេះបង្ហាញអំពីការរុណើរបស់ប្រជាជននៅជនជនបដ្ឋយ៉ាងមិនអីកូនទាំងអស់គ្នាអ emb ាញ់មិននេះគ្រូបានអានផងបានបញ្យល់កូនបដើបដើណាកូនណា អញ្ចឹងការសេកថាខណ្ឌតទៅក្នុងរូបភាពគឺបច្ច័យសារនឹងវិញត្រូវតែសរសេរអំពីអវ័យដែលកូនបានឃើញហៅយើងទៅតាមរូបភាពណាកូនណាបានឃើញក្នុងរូបភាពហ្នឹងណាអត់យកពីក្រៅមកសរសេរទេកូនចាសូមចូលរួមអានជាមួយអ្នកគ្រូម្ដងទៀតកថាខណ្ឌការរសនៅរបស់ប្រជាជននៅជនបទរូបភាពនេះបានបង្ហាញពីប្រភេទដឹកដ៏សំខាន់មួយគឺប្រែក ដែលប្រជាជននៅក្នុងសហគមន៍ប្រើប្រាស់វាជាប្រយោជន៍ច្រើនយ៉ាងក្នុងជីវវិភពរស់នៅប្រចាំថ្ងៃនៅក្នុងរូបភាពនេះផងដែរបានបង្ហាញពីសកម្មភាពរបស់មនុស្សប្រេឈើធំធំដែលចាល់មូលបត្រឈឹងត្រឈីដំណាំហូបផ្លែផ្សេងផ្សេងដូចជាដំឡូងជែកដំណាំខ្សែចម្ការរីអេសផ្ទៃមេឃស្រឡះល្អអាកាសធាតុអំណោយផលដល់ការប្រកបរបរធ្វើខ្សែចម្ការ មនូមនីយាប្រាប្រាស់ទឹកព្រែកសម្រាប់ nout ស្រោចដំណាំបោខលអើជាដើមរូបភាពនេះបានបង្ហាញពីការរស់នៅក្នុងជីវភាពស am រំសាមញ្ញសាមញ្ញរបស់ប្រជាជននៅតាមទីជនបទផងដែរចាអញ្ចឹងខ្ញុំសាដាយសរសេរភ្នាក់ជនគឺតាក់តងជាមួយនឹងអឺការរស់នៅរបស់ប្រជាជននៅតាមទីជនបទណាកូនណានៅតាមជនបទ ត like ែក no ្នុងនោះយើងមានបញ្ហាអំពីមុខរបររបស់ពួកកូនឯសកម្មភាពរបស់ពួកកូនច្រើនមែនតែកអ្វីដែលអ្នកគ្រូចង់ប្រាប់កូនមួយទៀតគឺអ្នកគ្រូអត់ចង់កូនឲ្យសរសេរតាមអ្នកគ្រូទេកូនណាកូនអាចប្រើប្រាស់គណិតប្រើបញ្ញារបស់កូនសរសេរតាមលក្ខណៈរបស់កូនឃើញផ្ទាល់ដែលការឃើញផ្ទាល់នេះបានតាមរយៈកូនឃើញពីរូបភាពកូនអាចលើកឡើងសរសេរដាក់ពីអវ័យមុនក៏បានដែរចា៎ មិនថាចាំរដាលតាមអ្នកគ្រូចូលចលងតាមអ្នកគ្រូហ្មងមែនទេណាកូនណាប្រើគំនិតកូនណាធ្វើម៉េចកុំឲ្យក្រៅរូបភាពគឺសរសេរផ្ដោតសំខាន់ទៅលើខ្លឹមសារដែលកូនបានឃើញចេះស្ដាយនៅក្នុងរូបរូបភាពអញ្ចឹងสรุปមកការប្រមូលគំនិតនេះគឺគ្រាន់តែជាការប្រមូលគំនិតមួយបង្កោលក្ខណៈឯកងាយស្រួលក្នុងការសរសេរមានគំនិតច្រើននៅក្នុងការសរសេរណាកូនណាចា៎អរគុណឆានកូនទាំងអស់គ្នាយ៉ាងមិនដែរ សំណេះរបស់កូនបើសិនជាកូនថាខ្ញុំចង់បានសំណេះដូចអ្នកគ្រូអញ្ចឹងអញ្ចឹងកូនអាចច្រឡងទុកបានណាកូនណាចាតែបើកត់ថាងអត់អីទេខ្ញុំអាចសរសេរទៅបានល្អបរハបរハមួយអ្នកគ្រូដែរឬក៏អាចល្អជាងអ្នកគ្រូក៏មានដែរកូនណាប៉ាកាយក៏អាចសរសេរបានល្អជាងអ្នកគ្រូហើយអ្នកដែលសរសេរបានល្អខ្លាំងគឺអាចទៅប្រឡងសិស្សភាសាខ្មែរបានណាកូនណាអញ្ចឹងប្រឹងប្រែងចាប្រឹងប្រែងរៀនគ្រប់មុខវិជ្ជាទាំងអស់ព្រមមិនថាតាភាសាខ្មែរទៅមួយណាកូនណាចាអរគុណច្រើនកូនអញ្ចឹងមករៀនយើងចា សំណេរតកតងជាមួយនឹងការតែងកថាខណ្ឌតកតងនឹងរូបភាពនៅតំព័រទី132គឺចាប់ហើយណាកូនចាមានអារម្មណ៍យ៉ាងណាដែរបន្ទាប់ពីបានរៀនសំណេរជាមួយអ្នកគ្រូតោះអាចដឹកល្បែងជាមួយអ្នកគ្រូមួយណាកូនណាតោះងើបឈរឡើងទាំងអស់គ្នាអាចដឹកល្បែងជាមួយអ្នកគ្រូបន្តមុនពេលដែលយើងបន្តចូលទៅទៅកិច្ចការទេះណាកូនណាអញ្ចឹងកូននៅចាំការទេះដៃ អ្នកគ្រប់បានជូនកូនមានតែដៃអីខ្លះការតែដៃកោការកោឡាការតែដៃអឺលឺសូសំឡេងតែដៃយោកូនចាំអត់កូនចាតោះឥឡូវចាប់បដាមអ្នកគ្រូនឹងជូនកូនផ្លក់បង្ហាញជូនកូនហើយតែចង់រំលឹកកូនសារនៅវិញហាក់កូនភ្លេចអញ្ចឹងណាកូនណានៅពេលដែលយើងធ្វើការរំលឹកទៅធ្វើការចৌចចាំនៅពេលដែលយើងបានជួយចិញ្ចឹមពួកម៉ាក់យើងនឹងបានលេងជុំគ្នាយ៉ាងសុបាយណាកូនចាសូសំឡេងនៃការតែដៃយោកូន ពី1ដល់10កូនពី1ដល់15ណាកូនណាតោះ1 2 3ធះដៃ1តើវាលើបែបម៉េចធះដៃ1គឺវាលើបែបហ្នឹងធះដៃ2តើវាលើបែបម៉េចធះដៃ2គឺវាលើបែបហ្នឹងធះដៃ3តើវាលើបែបម៉េចធះដៃ3គឺវាលើបែបហ្នឹងធះដៃ4តើវាលើបែបម៉េចធះដៃ4គឺវាលើបែបហ្នឹង ផ្ទះដៃ5តែវាលឺបែបហ្មងផ្ទះដៃ5គឺវាលឺបែបហ្នឹងចាអរគុណច្រើនទាំងអស់គ្នាអាចធ្វើខ្លួនឯងបានណាកូនណាចាអរគុណណាកូនអញ្ចឹងយកបន្តចូលឯកការផ្ទះសិនចាំមើលមើលតានិគ្រូនឹងដាក់ឯកការផ្ទះឲ្យកូនធ្វើអីគេថ្ងៃនេះ Hai complex ណាស់កូនណាកថាខាន់កូនប្រសិនបើសុសេមិនទាន់បានចប់ឬក៏មិនទាន់បានល្អដល់គិតថាមើលទៅដូចជាមិនទាន់ពេញចិត្តណាកូនអាចធ្វើការសុសេសម្រាប់មួយទៀតដាក់ចូលក្នុងសាភើរៀងរៀងខ្លួនណាកូនណាចាអញ្ចឹងនេះគឺជាកិច្ចការតាដាក់គ្នាតែម្ដងទៅកូនកុំឲ្យកូនបបាក់ចលោកច្រឡំ ឬកតនិសកូនចង់កော့កាត់តុបអីកូននេះគ្រូតុកលច្រឡងអីកូនកော့ជិនគ្រូសពដាក់តនិសណាកូនណាដាក់ចូលកដាតាមពិតទៅដាក់ទៅចំហីតែខ្លាច់កូនចង់បានការកော့តុបអូកូនចាជិនគ្រូដាក់តនិសអីកូនកលថាមកអ្នកគ្រូខ្ញុំចង់បានការប្រមូលគំនិតនឹងកော့តុបចឹងណាជិនគ្រូតុកលអីកូនកော့ឲ្យសុំបတ်ឯកាផ្ទះចូលកដាខិនកដាលវិញណាកូនណា ចា៎កាកាទេមានកូនឆ្មាទេថ្ងៃហ្នឹងណាកូនណាចាអរគុណកូនសូមចូលរំអានកាផ្ទះជាមួយអ្នកគ្រូណាកូនណាតែយើងត្រូវថែរក្សាទឹកព្រែកដូចមួយដេចខ្លះតែយើងត្រូវថែរក្សាទឹកព្រែកដូចមួយដេចខ្លះចាអរគុណដោយយើងទៅតាមរូបភាពមួយនេះគឺយើងដឹងហើយថែទឹកព្រែកមានសារៈសំខាន់ណាកូនណាសម្រាប់ប្រជាជនប្រើប្រាស់ចាអញ្ចឹងកូនអាចសរសេរមកបង្ហាញពីគំនិតកូនបើមិនជិកូនមានប្រែកអញ្ចឹង ក្នុងសហគមន៍ឬក្នុងភូមិស្រុកកូននៅកងរស់នៅមានប្រែកអញ្ចឹងតើកូនត្រូវចូលរួមថែរក្សាទឹកប្រែកដូចមួយដិចខ្លះណាកូនណាចាសូមបង្ហាញឲ្យច្រើនចំណុចមកណាកូនចាឲ្យអឺសឡប់មកໄວអ្នកគ្រូសង្ឃឹមថាបន្ទាប់ពីយើងបានរៀនអំពីអឺរូបភាពទាំងអស់នេះឲ្យកូននឹងអាចដឹងបានពីសារសំខាន់នៃការប្រាប្រាស់ទឹកណាកូនណានៃការប្រាប្រាស់ទឹកអញ្ចឹងត្រូវចូលរួមថែរក្សាប្រភពទឹក របស់យើងឲ្យបានស្អាតទាំងអស់គ្នាដើម្បីទុកប្រើជាប្រយោជន៍រួមណាកូនណាអរគុណច្រើនកូនទាំងអស់គ្នាសម្រាប់ការចូលរួមរៀនជាមួយអ្នកគ្រូនាងថ្ងៃនេះចាកុំភ្លេចយកកិច្ចការផ្ទះរបស់អ្នកគ្រូដាក់ពីចម្ងាយទៅធ្វើចាកូនចូលរួមធ្វើកិច្ចការសិលក្ខកិច្ចការទៅតាមសិលារៀនរបស់កូនដែលអ្នកគ្រូបន្ទុកភ្នាក់បកគលជូនកូនឲ្យធ្វើចាចូលរួមជួយធ្វើការងារឧបកម្ដាយរបស់យើងហើយប្រការសំខាន់មួយទៀតដែលមិនឲ្យភ្លេចបាននោះគឺការថែរក្សាសុខភាពខ្លួនឯងណាកូនណា ជាការពីខ្លួនទាំងអង្គនេះដើម្បីជៀសផុតអំពីជំងឺ Covid-19 និងជំងឺផ្សេងផ្សេងដោយចូលរួមធ្វើការលាងសម្អាតដៃចាឲ្យបានស្អាតដើម្បីប្រឆាំងសាប៊ូជាមួយនឹងទឹកស្អាតកូនឯងប្រឆាំងជីទឹកអាកុលឬក៏ប្រឆាំងជែលលាងដៃហើយរក្សាកម្លាតក្នុងការនិយាយគ្នាចាពាក់ម៉ាស់ការពារឲ្យបានត្រឹមត្រូវហើយនឹងគោរពតាមការណែនាំរបស់ក្រសួងសុខាភិបាលណាកូនណា អរគុណច្រើនកូនសម្រាប់ការចូលរួមរៀនជាមួយអ្នកគ្រូជូនពុកអីកូនសក់ភាពល្អនិងមានសំឡេងល្អគ្រប់គ្នាណាកូនណាអរគុណជំរាបលា